តការប្រកួតទៀតញ៉ាំក្បួនគីឡូសិនជួងស្ដាំលើអូយបាទគេចពត់កដាប់ដៃសប្រន់ទៅវិញឆ្វេងកាយក្រៀកមើលសិនទុនសភាទុនសភាបាទទុនសភាប្រដាច់ឆ្នាំនេះអត់ទៅស្វ័យរៀងទេជាប់បំពេញការងារនៅទីនេះបដូរទីលំនៅមកនៅភ្នំពេញហើយតើទៀតប្រព័ន្ធមួយដៃឆ្វេងញ៉ាំក្បួនបាទពួកដៃពីរដៃអូទៅឡើយចោតតែចំពេញទួលហើយបាទកុំមើលស្រើកដាប់ដៃកូនដាប់ដៃសជ័យសព្វតមួយដៃឆ្វេងទៀតញ៉ាំក្បួនតតបាទមួយតតមួយដល់បាទពីរនេះសិនតាល្បិចខ្ពស់ហើយមួយដៃផលរឿងសព្វនរឿងសព្វនចាប់ញ៉ាំក្បួនចាប់គ្រាកកជាប់អត់អាចគឺបានបន្តទេចូលមួយដៃអូយលាន់ទៅទេបាទផ្លាប់បន្តែចំកន្លែងរងអូហូញ៉ាំក្បួនគេមួយមួយមួយជើងញ៉ាំក្បួនមួយដៃឆ្វេងស្ដាប់គោះក្រមបាទសពតនេះល្បិចមែនវាយលើក៏បានក្រៅក៏បានវាយឆ្វេងក៏បានស្ដាំក៏បានប៉ះអាឆ្វេងដូចជាខ្លាំងជាងតាំងគុំគ្នាសិនមួយដៃឆ្វេងបោះជង្គង់ទៅជាមួយមួយដៃឆ្វេងទៀតអត់ទេចលោញ៉ាំក្បួនតក្រមបាទយើងមើលកពស់បាទម៉ែត្រ65រឿងសុផុនញ៉ាំក្បួន74បាទកូនគ្រឿងគួសំដែរមួយដៃបាទវាយពីក្រមសោឆ្វេងបាទញ៉ាំក្បួនវាយលើក៏មិនជឿវាយក្រមក៏មិនជឿវាយមិនឥឡូវបាទបាទមានតកៃនេះបលសុផុនមើលទៅមួយដៃក្រមបាទល្បិចម៉ែត្រផលសុផុនបើគេវាយលើមិនបានផលក៏គេជិះយើងវាយក្រមនេះមិនដៃគេផុតទៀតញ៉ាំក្បួនបោះជង្គង់បាទមិនធម្មតាទេគូរៀបបាត់ពិសោធន៍ញ៉ាំក្បួន94រឿងសុផុនបាទរឿងសុផុន190ប្រកួតច្រើនណាស់មួយជើងឆ្វេងអូខេតើណាតើណៃអូយបាទវាយចំតើណាឲ្យបាំងកាមេរ៉ាមើលអត់ឃើញចាប់ទឹកទី2ចាប់ទឹកទី2ទឹកទី3រ៉ានស្រីទឹកទី3ហើយបាទរឿងសុផុនជាយឹមដែរប្រិមត្តជាយឹមប្រើកដាប់ដៃម៉ាត់ទៅទីមុខរបស់ណាំក្បួនម៉ាត់ចូលដងខ្លួនបែរណាំក្បួននេះវិញទៅបាទអត់មានគឺទេបាទតែជើងស្ដាំរបស់ណាំក្បួននេះទាត់កាត់សាហាវបាទរឿងសុផុនទប់ដែររឿងសុផុនកាត់ឆ្វេងមកជើងបាទអ្នកតាពីវ័យបាទប្រហែលគ្នារឿងសុផុន28ណាំក្បួន30បាទបើនេះអត់ទាន់ចាស់ទេបាទពងពេញសាច់ដែរបាទនិយាយទៅអាចនិយាយថាខ្លាចាស់ដូចគ្នាបាទរឿងសុផុនវាយមុនរឿងសុផុនបាទស្ដារឆ្វេងម្ដាយរបស់រឿងសុផុនណាំក្បួនថាអត់បញ្ហាសម្លាញ់បាទស្ដាំមកជើងឆ្វេងស្ដាំរបស់រឿងសុផុនណែនណាស់ម្ដាយនេះអូហូយខៅរវងប្រច័នបាយមិននេះគឺចូលគុំទៅជារបស់ណាំក្បួនបៃទឹកខ្ចាយបាទបាទមិនមាត់ជួយបាទសុតទេណាអត់ទេណាំក្បួននេះគឺទៅគូបាទគូទៅរឹងមាំមែនទេតែមិនទាន់ចំកន្លែងបាទមិនទាន់ចំកន្លែងជង្គង់របស់សុផុនណាំក្បួនទល់ជាប់ហើយបាទបន្តទៀតចូលចលោបណាំក្បួនអត់ទេកន្លែងនេះបាំងបាទបាំងបកូរេងមើលអត់ឃើញចោលឆ្វេងម្ដាយរបស់សុផុនបាទណាំក្បួនគេប្រើជើងច្រើនជាងដៃបាទរឿងសុផុនកាត់ដាប់ដៃឆ្វេងពីរកាត់ឆ្វេងរបស់ណាំក្បួនចោលឆ្វេងម្ដាយទៀត
ឆ្វេងញុលញុលសពាន់ឆ្វេងណែគុំលជាម្ដាយនេះគឺណែស្ដាំរបស់ក្បួនបាទគាត់មកជើងស្ដាំចាប់ជាប់ឆ្វេងវាយដងខ្លួនពីរឿងសពាន់ពីដៃជោគវ៉ាពោះបាទចូលធុងសុបសងសាយធុងសុបហ្នឹងសពាន់គឺថាសម្លឹងឃើញធុំសុករបស់ណាំក្បួននេះគឺថាតំណងណែឆ្វេងអូយអូយអូយតើឡើយអូយឆ្វេងមួយទៀតចូលដើមទ្រូងអូយសងសាយធុងសុបហ្នឹងសងសាយបាទសពាន់ឃើញធុំសុបអស់ណាំក្បួននេះគឺថាសិតតែចឹងសុបអាយ៉ាមកកែឆ្វេងអូហូយនោះចូលមកកែងស្រីអាយ៉ាអាយ៉ាយ៉ាចង់វិញហើយហ្វាយចាំបាទថាកែងខ្មែរកែងគុណខ្មែរ7បាទកែងគុណខ្មែរប្រសិទ្ធភាពណាបាទបោះទៅទេខ្លាចកែងឥឡូវនេះចូលមកកែងរាប់ម្ដងបាត់ហើយណាំក្បួនលើកនេះទូទាត់មកជីចាស់រឿងសុភ័ណ្ឌបានបោះពាក្យសម្ដីថានឹងផ្ដួលណាំក្បួនឲ្យសឡប់ហើយណាំក្បួនក៏ដូចគ្នាបាទឥឡូវនេះឃើញហើយវិជ្ជមានគឺខាងថៃគឺរាប់ម្ដងកែងមួយទៀតមកហូហយបាទ 15K ហើយកែងរបស់រឿងសពាន់កែងរឿងសពាន់ណាកែងឆ្វេងណាឆ្វេងមកដៃទៀតចប់ទឹកបន្តទៀតដល់បងប្អូនបាទទស្សនាសិនណាំក្បួនអ្នកបរិរមរឿងសពាន់អងស្ដួលយើងនេះបាទវាយចប់ហើយគេនឹងចាប់ដើមបើកក្លឹបបង្ហាត់ហើយចឹងអ្នកអងស្រួលណាចោះឈ្មោះមួយរឿងសពាន់បើគិតតែគាត់ល្អ idol យើងណាបាទចោះឈ្មោះតែហាត់ជាអ្នកបណ្ដាលតវិញជាមួយរឿងសពាន់ក្តាប់ដៃជាមួយរឿងសពាន់មួយជើងរឿងសពាន់អូយបើលោតផុតវិញគេលោតទៀតបាទគេចាប់ជើងគាត់ឲ្យគាត់លោតផុតបានណាសរសើរមែនបាទអានេះឲ្យល្បិចដាក់ក្បួនរាប់ម្ដងហើយរឿងសពាន់តាំងមួយជង្គង់ដាក់ក្បួនមួយដៃអូយបាទវាយពីរដៃអូយខ្លាំងដូចគ្នាណាបែកទឹកឆាយតែមដួលបាទបាទរំមុខកែងរបស់បែកបាទអូហូបាទ8នេះ2ដៃបែកទឹកឆាយរឿងសពាន់ធ្វើមិនដឹងប៉ុន្តែនាំក្បួនឆ្ងល់ទៅកែងបណ្ដោយទៅមកកែងឆ្ងល់បាទឆ្ងល់ស្មៃថាយ៉ាប៉ែនេះ2ដៃឲ្យបែកទឹកឲ្យអន់គឺបាទជើងព្រឹកមិញគេអត់ប្រេងទេគេនិយាយគេថាបោះពាកគឺពិតប្រាកដហើយបាទបើមិនរឿងសពាន់ថាអត់ប្រេងទេគាត់តោបាទប្រាឆ្ងល់ទៅស្ដាល់អូមែនញ៉ាំក្បួនវាយពីដៃគេឆ្ងល់អត់ដួលអត់ដួលកែងបណ្ដោយបោះកែងទៅត្រូវបណ្ដោយអានេះគេហៅថាល្បិចហ៎បាទពេលខ្លះគាត់ជើងដាំក្បួនពេលខ្លះគេឲ្យស៊ីសេះហ៎បាទអាយូបាទពួយជើងដាំក្បួនមិនចេះអូលោកលោកបែតបាទបាយធ្ងន់ណាស់បាយបាទទុំទៅហើយសុំអនុញ្ញាតក៏ដល់អូយចង់បាយបាទហើយឈាមហូរចូលភ្នែកឈាមហូរចូលភ្នែកបាទបាទអនុញ្ញាតក៏ដល់មើលតែឈាមហូរចូលភ្នែកមិនឲ្យវាយទេឈាមហូរចូលភ្នែកសពាន់អូមែនឬសពាន់សសើរចឹងអ្នកអងស្នួលអ្នកណាចង់ខ្លាយទៅជាកូនសិស្សរឿងសពាន់សូមជួយតាក់ទង Facebook គាត់ទៅណាបាទបាទហើយសុខរស់ជនដែលជួយឧបត្ថម្ភគាត់ជាអង្គក៏ដោយជាសម្ភារៈវឹកហាត់សំខាន់ណាបាទគ្នាបង្កើតក្លឹប